តើបានមកសេចក្ដីបានយ៉ាងពេលប្រហែលខែបាទពីណាគេបាទបាទ3ថ្ងៃបាទណាបាទអញ្ចឹងមក3ថ្ងៃតាមមានជួយដែរបាទជើងបាទបាទទឹកជើងឲ្យទៀតបាទអាហើយបាទជើងទឹកកាហើយបាទជើងបាទអញ្ចឹងបាទមកដល់2ថ្ងៃតាមនេះផ្នែកដូចបាទបាទតាមនេះមកខ្លាចដែរបាទអបតាឲ្យបាទបាទចំណាយបាទបាទ2ថ្ងៃបាទបោសុំជាទៀតបាទតទៀតបាទទឹកជួយបាទជាបាទណាបាទចឹកបាទមានទៀតពេជ្រតែបាទចឹកដែរបាទតាមបាទបាទមានទៀតពេជ្រឯតែដាក់បាទបាទនេះមានជាទៅប្រាប់តោតាមអត់មកទេចឹកដែរបាទពេលបាទរាជាបាទអង្កែតតទៀតបាទណាបាទចឹកអរគុណបាទណាបាទចឹកទៅមកឆាប់ជាទៅបាទ